បងប្អូន ក្មួយមកពីណាមានអីវ៉ាន់សុភីសពងក្មួយ ចាខ្ញុំជាប្រធានអង្គការសមាគមសប្បុរសជនបានយកអំណោយខ្លះខ្លះយកមកជូនពូមីង អរប្រគុណណា ចាអំណោយនេះនេះបានជួយសម្រួលជីវភាពគ្រួសារពូមីងបានមួយរយៈពេលដែរមានច្រើនខ្លះដែរណាពូមីងណាមានដូចជាប៉ាតង់ប៊ីចេងស្ករទឹកត្រីអង្គមីទឹកសតនិងសម្លៀកបំពាក់ជាច្រើនកំភ្លេសម្រាប់ប្អូននិងពូមីងហើយសិភៅសិភៅប៊ិចជាច្រើនទៀត ចាអរគុណហើយអរគុណហើយ ណែសូមមីងទទួលទៅទៅ ហើយវា អរគុណហើយណាក្មួយ អីទេមីងហើយខ្ញុំសូមជម្រាបពូមីងបន្ថែមទៀតនៅបន្តិចទៀតនេះបងប្អូននៅក្នុងភូមិស្រុកយើងហ្នឹងនឹងយករបស់របរដូចជាម្ហូបបាយអីហ្នឹងយកមកជូនពូមីងមិនឲ្យពូមីងនៅកណ្ដាលកណ្ដែងតែឯងចឹងទេ អរគុណណាក្មួយ អរគុណណាស់ណាក្មួយណា ហើយខ្ញុំនឹងខិតខំជួយពូមីងបន្តទៀត បាទតំណាងខ្ញុំជាមេគ្រួសារសូមអរគុណក្មួយជាប្រធានសមាគមណានិងសប្បុរសជនដតីទៀតណានឹងឲ្យសូមឲ្យទេវតាស័ក្តិសិទ្ធិជួយថែរក្សាបងប្អូនឲ្យបាន មានសុខភាពល្អណាក្មួយណា ចាសាធុ ហើយ វ សូមអរគុណ ចាអញ្ចឹងខ្ញុំជម្រាបលាសិនហើយណាពូមីង បាទ ចាអរគុណក្មួយ ចាបងប្អូន បាទណែឯងយើងគិតដាក់តង់ធ្វើជំរកបណ្ដោះអាសន្នសិនដែរណាតោះលីឡាកូន ជួយបានទៅកូន 15ឆ្នាំកន្លងផុតទៅងាកងាក15ឆ្នាំបរយធំហើយតើកាលនៅវិតូចអាជ័រ អើយមកដល់ភ្នំពេញគឺថាស្អាតបាតវិញមកភ្នំពេញមុនដបងលោកមុនជិះឡានឈ្នួលមកដល់បែនខូចគេរត់មកស្រួចឲ្យមុខខ្ញុំចឹងឲ្យមុខចុកគ្រាន់តែឡានឈប់ខ្ញុំអត់ដឹងផ្លោះភ្លូនទាញបានដល់វិចមួយទៅអង្គុយញាក់ឯងដល់ពេលសួរគេពូគេរត់មកឈូមានរឿងអីគេចាក់ម៉ួយម៉ូតូដប់ អោពីប្រទេសក្រៅអត់តាន់ឃើញមកម៉ោង7:30 10ហើយតែទៅណាអត់ទៅលុយ អត់ដឹងអីហងអូខ្ញុំខ្ញុំអត់ដឹងអីហង ប្អូនខ្ញុំតាក់ស៊ី អឺណាអូហ៊ីបងពាក់មីអេបងមានរឿងអីបង ហេតុអីប្អូនស្គមយ៉ាងនេះ មកខ្ញុំឈឺ ឬគេថាប្អូនស្លាប់កាលចូលឆ្នាំមិនក៏រស់រហូតដល់ថ្ងៃនេះ ទេមានណាតន់ស្លាប់ ស្គាល់បង បងពាក់មី ណូដូរឈ្មោះហើយ អាមួយ រ៉ូ អីចា រ៉ូប៊ីនសុន មួរ៉ូប៊ីនសុន នេះ friend អឹមអឹមអឹម friend អឹមអឹម friend អឹម អាឈិ យ៉ា អាឈិហ្វុ ឈីហ្វូ អូគាត់ខាងចំឆ្កែ No No អឺខាង design Bamboo Bamboo អូយល់ហើយគាត់ខាងដើរបូមទឹកលូ No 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 អីគេខ្ញុំចេះស្ដាប់ design អឺ ម៉ូតចេតី អូអូអូ ចេតីមានចាក់ឡាយទឿ ហឺ មានទទួលសាងសង់ដូចជាភ្នោខ្មោច អ រចនាម៉ូដរបៀបអង្គរ ហេតុអីបាននៅស្រុកខ្មែរខ្មោចអាសាឡងនៅអឺរ៉ុបខ្មោចអត់លងដោយសារនៅស្រុកខ្មែរខ្មោចកប់ដីចេញមកលងបាននៅអឺរ៉ុបខ្មោចចាក់បេតុង ហេចម្លែកហ៎បងណោះ OK OK មកសត្វចាក់បេតុង អឺបងផ្ញើប្អូននេះ Angry Bird អឺខ្ញុំនឹកបងឯងណាស់បងអើយបង ជាមួយនឹងអូនសិនអ៊ូខុង ហា អឺនឹកប៉ានឹកម៉ាក់ចង់នាំទៅជួបប៉ាម៉ាក់ ពុកម៉ែនឹកបងឯងណាស់ Yeah yeah តោះចឹងទៅមក Friend go friend ហៅម៉ូតូដប់ជី friend អូ OK តោះតោះតោះបងមកមកតោខ្ញុំយកមកហើយបាទតោ មកឯងអើយសង់ផ្ទះក្បឿងក្រហមឲ្យល្ងាមួយយ៉ាងដែរណាឯង តែឯងអាផ្ទះយើងអាចជាងមុនទៀត ហ្នឹងហើយផ្ទះក៏កសាងហើយឥឡូវលីឡានោះក៏មានប្តីទៅទៀត ខ្ញុំរំភើបចិត្តដល់មិននឹកស្មានថាមកផ្ទះល្អចឹងវិញទេ ឯងមើលក្បឿងក្រហមដូចថ្ពាល់ឯងចឹងណា ចេះតែនិយាយឯង អើយអៀនអីអៀនឯអូននេះ ណែណែកូនយើងទៅដេក អើគេចុះពីយន្តហោះតាក់ស៊ីទៅទទួលហើយ ខ្ញុំគេបង ម៉ែ មកនៅណាកូន ីបងមកហើយបងមក អុយ អើ អូចេញ អូ អូ បង អ្នកណាគេអ្នកណាគេ អឺប៉ាប៉ា friend កូនយើង ល្អថ្ងៃក្រោយនឹងមានអនាគត អូអឺគាត់ជំនាញអឺកាលពីតូចគាត់ជំនាញខាងអឺ អូលេងឈូ លេងឈូស yes យ៉ាលេងឈូស លេងឈូស បងឯងលយ អ្នក នេះ ម៉ាក់គ្នាអឺជំនាញខាងឆ្មប OK អឺអ្នកម៉ាក់លោកប៉ាសុខសប្បាយ អូម៉ែសុខសប្បាយឯកូនហើយចុះកូនវិញ អូសុខសប្បាយណាស់ហើយវ៉ាវផ្ទះធ្វើម៉ូតអីលវងលវើយលហលហែវ ផ្ទះជើងកូនផ្ទះជើងម៉ែទំសងថ្មី រៀបអត់ត្រូវស្តង់ដារដូចនៅអឺរ៉ុប ណូ អឺរ៉ុបអត់ល្អអឺរ៉ុបគេមិនដាក់ជំនាញផ្ទះទន្ទឹមគ្នាចឹងទេគេដាក់ប្រុសខាងនេះស្រីខាងនេះនៅជាមួយគ្នាដាច់អាបត្តិជាតិអ្នកតាអាចកេះគ្នាកេះគ្នា អ OK អឺចាំខ្ញុំឲ្យមិត្តភក្តិខ្ញុំ design ម៉ូតផ្ទះឲ្យយេ design នឹងអីកូន design នឹងអី design ហ្នឹងស្អីគេអា ណោតជូហ៎ ហើយសួរអញអញសួរណើណើ អូ ឯងគេកូនស្អីហ្នឹងស្អី design ហ្នឹងគឺ អូ design ហ្នឹងបងគាត់ថាអឺណែខ្មោចទឹមស្លាប់ ណូការបង្កើតថ្មីរបៀបលោកខាងលិច លោកខាងលិច យើងធ្វើផ្ទះសសរច្រើនបែបនេះវាខាតដីទើសគ្នាខ្ញុំធ្វើផ្ទះខ្ញុំធ្វើសសរតែមួយទេ អើធ្វើតែសតែមួយនឹងផ្ទះព្រៀបហើយ ណូ ណែក្មួយធ្វើសសរតែមួយចឹងគួរจะដើរចុះតាមណា ឡើងតាមកៅឡាក់ម្ដងមួយម្ដងមួយ អូ តាមខ្សែពួរ ហើយចុះណែណែហិចចុះក្បាលក្មួយឯងប្រឡាក់អីនោះសិស្សសម្រាម អូទីនេះកន្លែងខ្ញុំបណ្ដោះកូនឈើ នៅអឺរ៉ុបគេអត់ឲ្យដីទំនេរទេ អូ ទោះបីក្បាលទំនេរទំនេរអត់បណ្ដោះកូនឈើក៏គេចិញ្ចឹមចៃដែរ អូល្អ អឺម៉ាក់នៅទីនេះរត់ស៊ីចិញ្ចឹមអីដែរម៉ាក់ អូម៉ាក់ចំទាចំជ្រូកអីណាកូន ទាទាមន់ស៊ីអី មន់ស៊ីស្រូវ ស៊ីស្រូវ អូវ៉ាវ very good នៅអឺរ៉ុបមន់អត់ស៊ីស្រូវស៊ីអង្ករទេ ហើយវិញ ទីអីវិញ ស៊ី strawberry អឺ អឺនសូកូឡា អេអើវាស្អីគេ strawberry ហ្នឹង strawberry ហ្នឹងក៏ពឹសជៀនឯង No strawberry សម្រាប់មន់ស៊ីកាលណាមន់ស៊ី strawberry ពេលមន់បាត់ជើងធំមកមានក្លិនក្រអូប អូឯងនៅណយរបស់គេទៅ ទំនើបណាបង លើបណាស់ឯង មន់នៅស្រុក ចាំ ខ្ញុំ ខ្ញុំរៀបចំជាបន្ទប់ម៉ាស៊ីនត្រជាក់ឲ្យចិញ្ចឹមមន់ អូយ ចាំមើលនឹងសិនជាក់មិនងាប់អស់ហើយ No ស្រុកខ្ញុំមន់ពងតាមកែ ហា ស្រុកអ្នកពងតាមគូតអត់ល្អទេអាចខូចរៀងមន់ អត់នៅស្រុកគេណា ពូកែ ពងមិនទៅក្មួយចេញតាមគេ ពងតាមគេថ្ងៃណាវាពងយើងវះយកពងពេលវាពងហើយយើងដេចិត្តវិញវះដេវះដេដល់ពេលវាអស់ជីវិតធ្វើស៊ី អូមកកដែល លើក អឺអ្នកម៉ាក់នៅទីនេះអឺដូចថាប្រើប្រាស់ទឹករបៀបម៉េច អូទឹកស្រះទឹកតាពាំង ទឹកស្រះទឹកពាំងវាឆ្ងាយផ្ទះឥឡូវខ្ញុំបំរុងធ្វើដងស្នប់ឲ្យទុកគាត់ ដងស្នប់អត់យល់ដងស្នប់វា អត់ ម៉េច ប្រាប់ប្រាប់ អាដងស្នប់គេសប់ទៅវាចេញទឹកជ្រៅជ្រៅ អូអត់ដូចនៅអឺរ៉ុបចាំខ្ញុំធ្វើអណ្ដូងស្នប់អេឡិចត្រូនិកអីមួយគ្រាន់តែយើងដើរចិត្តធំក្លិនយើងគឺចេញទឹកឆល់ ទឹកនើប ម៉េចអូន ស៊ីល្អ ទំនើបម្លេះ ក្លិនចំណាំក្លិនម៉ែក្លិនកូនក្លិនឪក្លិនមកទឹកខុសគ្នាក្លិនអើយទឹកស្អុយក្លិនឆ្អាប់ទឹកឆ្អាប់ អូ ខ្ញុំ design អណ្ដូងរបៀបលោកខាងលិចគឺវិធីធ្វើខ្ញុំត្រូវការអធំភេកចៈមួយគ្រឿង អូ ដើម្បីដឹកមនុស្សម្នាក់នឹងចបមួយមកកាប់ដី អើយ បន្ទាប់មកកាប់ដីហើយចេញទឹកខ្ញុំបាញ់ផ្កាយរណបមួយទៀត អូ ដើម្បីស្រូបទឹកស្រូបទឹកឡើងទៅលើពេលលឹកទឹកឡើងទៅលើហើយវានឹងស្រក់មកលើដំបូលផ្ទះ អូ ស្រក់លើលើដំបូលផ្ទះហើយវានឹងជ្រាបតាមជញ្ជាំងនោះក្រុមគ្រួសារយើងទៅលុតពីជញ្ជាំងមកវិញ ហើយ មានអនាម័យល្អ អូ លឹ ចឹង កតាមមិនស្រួលលិតក្រោយឆ្កែឆ្កែលិតមុន ណែម៉ែដាំបាយឆ្អិនហើយកូនណា យេយេយេ ម៉ែដាំបាយ ទៅហូបបាយ ចឹងខ្ញុំអត់ទាន់ធ្វើ បាន ដង ហូបអី ស្លាប់ទេណា បានមកហូបអី ហ៎មកហូបម៉ែអានេះណែណែប្រហុកចំហុយដែលកូនឯងចូលចិត្តកាល អូ មុន នៅ នោះ អឺរ៉ុបគេអត់ហៅប្រហុកទេគេហៅតែខ្មោចត្រី ហ៎ យេ មកទៅខ្មោចត្រីវិញបង ឥឡូវនេះមិនបាច់ធ្វើអណ្ដូងទេខ្ញុំធានាថាធ្វើឲ្យអណ្ដូងអេឡិចត្រូនិកព្រមទាំងផ្ទះចែកដីដែលមានម៉ូដដ៏ល្អល្អខ្ញុំសន្យាទៅធ្វើឲ្យម៉ាក់ព្រមទាំងប៉ាឥឡូវខ្ញុំឃ្លានហើយខ្ញុំទៅរកញ៉ាំបាយអត់មិនទេ តារៀបចាំបាយតាមួយ ចឹងខ្ញុំមិនបាច់ធ្វើដងទេបង ចឹងខ្ញុំធ្វើឲ្យ ឲ្យ អីកោតតែច្រឡំថាឯងអ៊ីសាបែលតើដែរមនុស្សប៉ិនមនុស្សអូយនឹកឃើញរឿងមួយចឹងស្អីលហែកមាត់ទេលោក ភ្លេចបាត់ហើយដឹងសើចរឿងអីទេនេះមកពីផ្ទះនឹកឃើញសោះទៅម្នាក់ឯងនិយាយពីស្ងាត់មកស្ងាត់ខ្លាចខ្មោចទៀតណា សំឡាញ់យើងមានមហូបក្លែមហើយថ្ងៃនេះ ណូមិនមែនមកហូបក្លែមទេបងអូនស្រីគ្នាក្លែមអត់កើតទេ ហើយដូចជាម បងអូនស្រី ណាគេនោះ Robinson Robinson ណា កូនយាយតយ អើយបងពាក់មីតើនេះ ណូពាក់មីកូនយាយតយ អើយ Robinson បងពាក់មីមែនអើយបងពាក់មីមែន យេយេ បងឯងមែនខ្ញុំថាបងពាក់មីតើនឹងនៅលើដល់ពីទូនៅលេងជាមួយខ្ញុំ ណូអញមិនមែនពាក់មីទេ នេះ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 ពាក់មីនេះនេះ នៅអឺរ៉ុបតែច្អល់គេខំ ខ្ញុំថាបងឯងឥឡូវវាប្លែកហ្នឹងណា យេ នេះនេះណាគេមកពួកមកបងឯង កុំច្រឡំថាជីកងចំគួតមិនមែនទេ ខ្ញុំ មក friend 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 បង friend អូ Yeah. friend ពួកម៉ាអី friend មិនមែនហ្វ្រាំងកង់ទេ friend មិត្តភក្តិ អីឯងទៅនៅតំម៉ានសោះលេង តើ និយាយ តើ អត់ច្បាស់ នាង អី ចង់ស្អាតទេ ហើយខ្ញុំស្អាតស្រាប់ហើយ សួរទៅចង់ស្អាតទេ ចង់ស្អាតថែម ខ្ញុំនឹង design នាងសាជាថ្មីខ្ញុំនឹងយកនាងទៅដាក់ក្នុងម៉ាស៊ីនកំទេចចោលរួចហើយខ្ញុំផលិតសាថ្មីតាមប្រព័ន្ធអ៊ីនធឺណិត Yeah very good ចេញមកដូចដើមប៉ុន្តែចូលក្នុងម៉ាស៊ីនហើយមកវិញអត់មានរោមក្លៀកទៀតទេ យ៉ាអង្គុយចុះអង្គុយចុះបងសួរពីរបីម៉ាត់ សួយគេបងអុយបងឯងតំទៅ អឺ គេមក សុំទោសនៅអឺរ៉ុបនៅអឺរ៉ុបគេអង្គុយមិនសូវជាទៅសាប់សរងទេ គួយ យ៉ាអូខេអឺសប្តាហ៍ថ្ងៃរកស៊ីអី ស៊ីបាយ អូ ជនអ្នកណាថានាងស៊ីដុំថ្ម អាស៊ីបាយ មុខរបរអី អូមករបរជួយលក់សាច់ជ្រូកម៉ែខ្ញុំតែថ្ងៃហ្នឹងតនេ ស្អីគេជ្រូកស្អីគេ ជ្រូក ជ្រូកវាយំម៉ម៉ ណូជ្រូកយកមកមកជ្រូកយំអែកអែកបាយអែកអែក អឺអែកបាយហ្នឹងអ្នកស្វ័យរៀងទេ យេជ្រូកនៅស្វាយរៀងអែកបាយជ្រូកនៅកំពង់ចាមវឹកបាយវឹកបាយ អូយបងឯងនៅស្គាល់សัตว์គ្រាន់បើទេណា មិនទាន់ឈួតអែណាគាត់តែធ្វើរៀងអឺបន្តិច អូដឹង អឺលក់សាច់ជ្រូកនៅស្រុកខ្មែរគេលក់សាច់ជ្រូករបៀបម៉េច គេលក់មុនដំបូងគេយកជ្រូកទៅធ្វើសិន No ធ្វើជ្រូកអឺរ៉ុបអត់ធ្វើជ្រូកទេ អាគេធ្វើហើយសិន ណូខុសសិលធម៌ ហាគេធ្វើជ្រូក ធ្វើយ៉ាងម៉េច ម៉ោង4ឡើងគេដឹកជ្រូកយកធ្វើហើយ អឺណូនៅអឺរ៉ុបគេអត់ធ្វើទេគេយកជ្រូកញាត់ចូលម៉ាស៊ីន អូមិនខ្ទេចអស់ហា ណូញាត់ទឹកជ្រូកទាំងរស់ចេញមកជាប្រហិត ចុះអាចជ្រូក អាចជ្រូកទៅជាស្ករគ្រាប់សូក្រា អូ យេ ជួយស្រុកបងឯងលយអាស្រុកខ្ញុំអត់ទេគេវះគេប្រលះយកគ្រឿងក្នុងដាក់ដល់គ្រឿងក្នុងអាណាលក់កើតកាលណាលក់មិនកើតគេចោល បងឯងគេដាក់លក់យ៉ាងម៉េច លក់នៅតូបនោះបងតែក្តៅតូប អូនៅអឺរ៉ុបអត់លក់អញ្ចឹងទេសាច់ជ្រូកនៅអឺរ៉ុបលក់តាមឧទ្ធម្ភាសចៈ ងាប់ហើយ ជីបោះតាមប្អួច ហើយចូលពេកត្រូវការយកលុយពីគេ លុយលូកដៃយកទៅយន្តហោះបើកលឿនពេកជួនកាលបាក់ដៃ អូយមានណាគេឲ្យជិះយន្តហោះបើកកញ្ចក់អីបង អើនៅអឺរ៉ុបបើកកញ្ចក់អញ្ចឹងស្រួលលក់សាច់ជ្រូក អូយស្រុកបងឯង ណែឥឡូវចេះបងអឺចប់អូនឯងស្រឡាញ់បងទៅបងធ្វើជាតូប ទេអត់ទេ លក់សាច់ជ្រូកឲ្យ ខ្ញុំ ឥឡូវអូនឯងចង់បានអី ម៉ែខ្ញុំថាខ្ញុំអត់តគ្រប់ការហង ចង់បានអី ចង់បាន ចង់បានប្តីទៅ ទេ ណូ ចង់បានកូន ទៅស្រុកអឺ ចង់បានកូនណា ចង់បានកូនបងអាចជួយបាន មែនអី យ៉ាយ៉ាយ៉ា ចង់បានកូន ចង់បានដូចបាគីស្ថានបាគីស្ថានចង់បានដូចរ៉េមីស្ទើរីយ៉ូរ៉េមីស្ទើរីយ៉ូចង់បានដូច អត់ទេខ្ញុំចង់បានកូនឆ្កែ អូឆ្កែគូឲ្យខាងនោះ ងើ ខ្ញុំចង់បានកូនឆ្កែ នាងចង់បាននាងចង់បានកូនមុនឬមួយក៏ចង់បានប្តីមុន ចង់បានកូនកូនឆ្កែអត់ទេម៉ែខ្ញុំថាខ្ញុំអត់តគ្រប់ការផង អូខេអូខេឥឡូវបងនឹងឲ្យតែអូនស្រឡាញ់បងអូនចង់បានអីបង ខ្ញុំអត់ចូលចិត្តព្រោះព្រោះខ្ញុំអត់ស្រឡាញ់ទេព្រោះព្រោះ ចឹងមានតែចឹងមានតែយកជីជី អត់ទេខ្ញុំម៉ែខ្ញុំថាចេះព្រោះព្រោះធ្វើឲ្យយើងឈឺចាប់ហ៎អត់យក ណូខ្ញុំធ្វើអត់ឈឺទេ ណូនៅអឺរ៉ុបអត់ឈឺទេអត់ឈឺទេ ស្អីគេ ហ៎ ស្អីគេធ្វើឲ្យយើងចុកចាប់បេះដូងហ៎ អត់ឈឺទេគេចាក់ថ្នាំស្ពឹក អូយវាឈឺបេះដូងខ្លាចព្រោះព្រោះហ្នឹងក្បត់ចិត្ត ក្បត់ចិត្ត ឈឺចិត្តហ៎ អូនៅទីនោះក្បត់អីក្បត់ទៅគេអត់ប្រកាន់ទេជួនកាលខ្ញុំដូរប្រពន្ធវាទៅមកទៅមក វ៉ាបង លក្ខណៈដូចចានស៊ីបាយស៊ីហើយលៀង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  ហើយបាយមានពុននៅ នៅ ហើយម៉ាក់បងឯងឥឡូវមិនរកស៊ីធូធាទេ ម៉ាក់បងធូធាប៉ុន្តែបងឥឡូវកំពុងតែអឺប្រាប់គាត់ថាបងនឹងធ្វើផ្ទះឲ្យគាត់ល្អល្អហើយបងនឹងធ្វើអ្វីអ្វីអូនល្អល្អ ផ្ទះធ្វើអីគាត់ណាហើយបងឯងចាំធ្វើតូបធ្វើអីខ្ញុំផង ហ្នឹងហើយ ម៉េចលបង ហ៎ ណែម្ដងធ្វើហើយនៅដើរចេញគាត់ដើរចិត្តចេញទឹកវូនោះ អូចាំចាំខ្ញុំធ្វើខ្ញុំថាធ្វើខ្ញុំធ្វើហើយខ្ញុំថាម៉ាត់ណាម៉ាត់នឹងហើយឥឡូវបងលាអូនឯងសិន ណាធ្វើតូបឲ្យខ្ញុំផង យ៉ាយ៉ាយ៉ាបងថាធ្វើអី ម៉ាត់ណាម៉ាត់ហ្នឹង លាហើយណា ចា នៅនោះគេធ្វើអញ្ចេះអូខេអានោះមិនបាច់ទេពុនអញ ណែ ម៉ែហើយទៅផ្ទះ គាត់ថាធ្វើតូបលក់សាច់ជ្រូកឲ្យខ្ញុំធ្វើតូបថ្មដាក់ម៉ាស៊ីនចាក់ទៀតទៅ ទៅចាំទៅ គាត់ថាគាត់រុះរុះផ្ទះខ្ញុំមិនសាំងកសីគាត់ថាមករុះសាំងសីចោលដាក់ក្បួន ចាំទៅ អើយបាបាណាឯងហើយតាំងពីវាមកពីក្រៅប្រទេសវាដើរអួតពេញតាភូមិ ហាខ្ញុំចាំតែមើលនេះថាធ្វើផ្ទះឲ្យយើងឲ្យអត់ឃើញធ្វើអីសោះវាដើរតែនិយាយចឹងងាប់ហើយនេះ ដងដងឥឡូវដងចេញទឹកនៅណាដងថ្ងៃណាក៏ថ្ងៃសវណ្ណដែរ អូយលោកឲ្យលោក អូយលោកកូនដៃលោកកូនបាក់ទូមកទៅកូន ហើយយកដើមស្នោតធ្វើស្ពានឲ្យដឹងបាក់អញដើរទេ ណ៎មកបន្ទោសកន្លែងស្ពានខ្ញុំធ្វើ ហើយថៃ អាកុំបានស្ពានខ្ញុំធ្វើហ្នឹងកុំអីបងឯងដើរកាត់ទឹកហើយ អាអញអត់ទេអញជាទ្រាំដើរទៅអាមិននៅ រុះចេញរុះចេញចាំខ្ញុំឌីសានស្ពានថ្មីឲ្យមួយ ខ្ញុំលេងជឿអាឌីសានឌីអីហ្នឹងហើ កុំស្កត់ល្អិតខាងពេកអាចជំនាន់ណា ហ៎ឃើញទេ កូនឯងឈប់ដើរអួតទៀតទៅកូនណាតាំងពីកូនឯងមកអួតសិតតែឲ្យពុកនោះរុះផ្ទះធ្វើថ្មីម៉ូតអីឯណាលោកខាងលិចអីឯណាឲ្យទៅអួតប្រាប់អ៊ំវានៅកដាភូមិសិតតែអូនាំទាអាពូជ200គីឡូចូលមានអីវាក៏ហត់តែអ៊ំវាឲ្យ ខ្ញុំអ្នកធ្វើខ្ញុំអ្នកធ្វើ នៅ គង់តែធ្វើទេចាំមើលសិន ណែពាក់មីកូន ម៉ែសុំវកូន កូនកុំដើរអួតណា ដើរអួតប្រាប់គេប្រាប់ឯងណា អួតតាំងពីឪពុកខ្លួនឯងបកើតថាជួយធ្វើផ្ទះឲ្យរុះផ្ទះនឹងចោលណែ បើពុកឯងតិចសតាមឯងណា រុះផ្ទះទៅគ្មានផ្ទះនៅទេ មកទល់សប្តាហ៍ថ្ងៃនេះម៉ែលំបាកខ្លាំងណាស់ កូនឯងដឹងទេ ពេលដែលម៉ែលំបាកនេះ តើកូនឯងមានដឹងថាសុខទុក្ខម៉ែយ៉ាងណាទេកូន? មែនហ្នឹង កូនធ្វើអញ្ចឹងឯងកូន ម៉ែសង្ឃឹមកូនខ្លាំងណាស់ណា ថាកូនមកវិញកូនជួយម៉ែ ជួយស្អី មកជួយផឹកស៊ី ដើរមកផ្លាច់កូនសម្បត្តិផលគេផលឯង កូនឯងធ្វើអញ្ចឹងផ្លូវណា តែឌីសានឌីសានងាកលោកខាងលិច ងាកលោកខាងលិច ណែម៉ែ ខ្ញុំសុំទោសម៉ែ ខ្ញុំសុំទោស ខ្ញុំដើរអួតដើរផអញ្ចឹងដើម្បីឲ្យគេជឿខ្ញុំ តែពិតខ្ញុំមាននេះអីខ្ញុំ សាកនិយាយលេងមើល គេជឿអត់ហ្នឹង សុំទោសម៉ែ ខ្ញុំលែងធ្វើចឹងទៀតហើយ សុំទោសណាប៉ា ហ្នឹងហើយកែចរិតនឹងចេញទៅណា បាទ។